កាសាណិកិច្ចជនជាទីមេត្រីរដ្ឋាភិបាលសេរីបានចេញមុខបដិសេធថាខ្លួនមិនបានចាប់ជំរិតឬក៏ឃុំឃាំងអ្នកកសែតអាមេរិកលោកអូស្ទីនថៃដែលបានបាត់ខ្លួន10ឆ្នាំមកហើយនោះឡើយ។ដែលការចេញមុខបដិសេធនេះបានធ្វើឡើងក្រៅពីដែលប្រធានាធិបតីអាមេរិកលោក Joe Biden បានអះអាងថាទីក្រុងវ៉ាស៊ីនតោនបានដឹងច្បាស់ថាលោកអូស្ទីនថៃគឺត្រូវបានចាប់ឃុំឃាំងដោយរដ្ឋាភិបាលសេរី។ កាល <medio> ពីថ្ងៃពុទ្ធសប្តាហ៍នេះរដ្ឋាភិបាលសេរីបានចេញមុខបដិសេធថាខ្លួនមិនបានចាប់ជំរិតឬមួយក៏ឃុំឃាំងអ្នកកស ait អាមេរិកម្នាក់ដែលបានបាត់ខ្លួនអររយៈពេលមួយទសវតមកហើយនោះឡើយបន្ទាប់ពីសប្តាហ៍មុនប្រធានាធិបតីអាមេរិកលោក Joe Biden បានទីមទីឲ្យទីក្រុងដាម៉ាស់ដោះលែងរូបលោកត្រឡប់មកមាតុភូមិវិញនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី18ខែសីហាឆ្នាំ2022លោក Austin Thai ដៃជាអតីតទីហ៊ានអាមេរិកនឹងមានការងារជាអ្នកកស ait ក្រៅក្របខណ្ឌត្រូវបានគេចាប់ចម្រិតកាលពីខែសីហាឆ្នាំ2012ក្នុងវ័យ31ឆ្នាំនៅពេលដែលកម្ពុជាធ្វើសកម្មភាពរយៈការព័ត៌មានចេញពីរដ្ឋធានីដាម៉ាស់នៃប្រទេសស៊ីរីស្ដីពិចារណាបបោប្រឆាំងនិងប្រធានាធិបតីស៊ីរីលោកបាសាអាអាសាដនេះទៅនេះ ក្រសែរបស់លោកថៃជឿជាក់ថាបច្ចុប្បន្នរូបលោកនឹងមានជីវិតនៅឡើយហើយកំពុងស្ថិតក្រោមការខំខៀងនៅក្នុងប្រទេសសេរីរដ្ឋមន្ត្រីពេលនេះអតសញ្ញាណនៃក្រមអ្នកចាប់ចម្រិតលោកថៃគឺមិនទាន់ត្រូវបានដឹងច្បាស់ឡើយហើយក៏មិនមានឃើញក្រុមណាមួយចេញមុខអះអាងទៅទូខុសត្រូវថាជាតង្វើរបស់ពួកគេនោះដែរគោបញ្ជាក់ថាការពិបបដាមុនលោកចៅបៃដិនបានចេញសេចក្តីថ្លែងការណ៍មួយនៅក្នុងឱកាសខូប10ឆ្នាំនៃការបដខ្លួនរបស់លោកថៃហើយលោកបៃដិនបានអះអាងថាទីក្រុងវ៉ាសិនតោនដឹងច្បាស់ថាលោកថៃត្រូវ សង្គមខ្លួនរដ្ឋាភិបាលសេរីលោកប្រធានាធិបតីអាមេរិកបានបានថែមតិថារដ្ឋាភិបាលរបស់លោកបានព្យាយាមស្នើហើយស្នើទៀតដើម្បីសំកានការសហការពីរុស្ស៊ីក្រោមគោដៅនាំយកលោកថៃត្រឡប់មកមិត្តប្រទេសវិញយ៉ាងណាក្តីការពីថ្ងៃព្រឹកសប្តាហ៍នេះក្រសួងការបរទេសសេរីបានចេញមុខបដិសេធថារដ្ឋាភិបាលសេរីមិនបានចាប់ជំរិតឬខំខៀងលោកថៃឬមួយក៏ពលរដ្ឋអាមេរិកណាម្នាក់ឡើយ